ទាំងអស់គ្នាសូមស្វាគមន៍បងប្អូនដែលបានជើញចូលរួមនៅក្នុងការផ្សាយរបស់ខ្ញុំប្រកណ្ណាខ្ញុំបាទនៅរាត្រីកាលនេះហើយសូមអធិស្ឋានដោយមិនបានហៅឈ្មោះបងប្អូនទាំងអស់គ្នាទេសូមជម្រាបសួរទាំងអស់គ្នាបងប្អូនដែលទៅសេខមមិនសេសួស្ដីបងឡុងសួស្ដីបងឡុងសួស្ដីក្មួយឡុងសូមស្វាគមន៍ទាំងអស់គ្នាបងប្អូនណាខ្ញុំមិនបានអានឈ្មោះទាំងអស់គ្នាទេហើយខ្ញុំសូមអរគុណជាអតិពលិកដែលបងប្អូនបានចូលរួមនៅក្នុងការផ្សាយហើយនឹងតាមដាននៅក្នុងការផ្សាយរបស់ខ្ញុំប្រគល់ណាខ្ញុំបាទបទចម្រៀងបានមិញនេះគឺជាការក្រើនរំលឹកនិងការដាស់តឿនទៅដល់កុលបុត្រខ្មែរដែលគិតគូរអំពីផលប្រយោជន៍ប្រទេសជាតិហើយជាមនោគតិរបស់ខ្ញុំប្រគល់ណាខ្ញុំបាទហើយជាមនោរម្យរបស់ខ្ញុំប្រគល់ណាខ្ញុំបាទដែលនិពន្ធនៅទំនុកនេះគោបំណងដើម្បីដាស់សតិអារម្មណ៍បងប្អូនយើងគ្រប់និន្នាការមិនថាតែខ្មែរអ្នកគ្រប់គ្រងគណៈបច្ចន្ទាស់ក្រៅរដ្ឋាភិបាលមិនថាខ្មែរដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចឬក៏ខ្មែរដែលគ្រប់គ្រងគណៈបកណាទេគឺថាឲ្យតែជាខ្មែរឲ្យតែជាកូនខ្មែរត្រូវតែចេះការពារពូជសាសន៍មួយនេះអានេះគឺជាមនោរម្យនិងជាមនោគតិរបស់ខ្ញុំប្រគល់ណាខ្ញុំបាទហើយបំណងធំរបស់ខ្ញុំដូចដែលខ្ញុំបានជម្រាបចឹងគឺចង់ឲ្យកម្ពុជាគង់វង្សចង់ឲ្យប្រជាជាតិមួយនេះរស់ជាអមតៈហើយរស់ដែលឈរក្នុងនាមខ្លួនឯងជាអធិបតេយ្យរបស់ជាតិមិនមែនក្នុងនាមឈ្មោះប្រទេសកម្ពុជាតែមេដឹកនាំជារបស់គេទាំងអស់នោះឡើយនេះហើយជាអ្វីដែលខ្ញុំប្រកាសខ្ញុំបាទដែលជាកូនចៅជាកូនខ្មែរចំនួនក្រោយចង់បានជាបំណងបុគ្គលខ្ញុំដែលចង់បានចង់ឲ្យបានជាទូទៅខ្ញុំតែងតែនិពន្ធនៅបទចម្រៀងដែលកំសត់កំសត់ជាទូទៅគឺបទទាំងអស់ហ្នឹងគឺបង្ហាញពីអារម្មណ៍និងការប្រយុទ្ធរបស់ខ្ញុំប្រគល់ណាខ្ញុំបាទចំពោះរបបផ្ដាច់ការរបស់លោកហ៊ុនសែនគឺខ្ញុំចង់បង្ហាញអញ្ចឹងអាហ្នឹងគឺជាបំណងរបស់ខ្ញុំប្រកាសណាខ្ញុំបាទហើយខ្ញុំជឿថាខ្មែរគ្រប់ភាគីពិតជាមានអារម្មណ៍បែបហ្នឹងដូចខ្ញុំពិតជាមានអារម្មណ៍ដូចនឹងបែបហ្នឹងដូចខ្ញុំខ្ញុំសង្ឃឹមអញ្ចឹងបាទខ្ញុំសង្ឃឹមអញ្ចឹងហើយថ្ងៃនេះអ្វីដែលខ្ញុំលោកពូងិនគ្រីអ្វីដែលខ្ញុំកណាខ្ញុំបាទចង់ធ្វើការឡាយថ្ងៃនេះអត់មានប្រធានបទដែលពាក់ព័ន្ធជាមួយនឹងហ៊ុនសែនទេថ្ងៃនេះប៉ុន្តែទោះជាប្រធានបទនៅរាត្រីកាលនេះមិនពាក់ព័ន្ធជាមួយហ៊ុនសែនក៏ទង្វើនឹងការអធិប្បាយរបស់ខ្ញុំនឹងគឺពាក់ព័ន្ធជាមួយនឹងទង្វើរបស់ហ៊ុនសែនដូចគ្នាខ្ញុំសូមយំយែកបន្តិចនៅក្នុងប្រព័ន្ធសង្គម Facebook ព្រោះខ្ញុំតាំងពីដើមមក2ឆ្នាំជាងហើយខ្ញុំអត់ដែរយំយែកតាមប្រព័ន្ធសង្គម Facebook ទេមែនតើខ្ញុំគឺជាបុគ្គលម្នាក់មែនតើណាជាបុគ្គលម្នាក់ដែលគ្មានស្ថាប័នដែលគ្មានគណៈបកនយោបាយហើយដែលមិនសូវបានប្រឡូកនៅក្នុងគណៈបកនយោបាយណាទេខ្ញុំបានជម្រាបជូនបងប្អូនទាំងអស់ជាញឹកញយខ្ញុំបានប្រាប់ថាខ្ញុំអតីតភាពរបស់ខ្ញុំគឺជាកូនសិស្សសម្ដេចទេពវង្សមានន័យថាជាកូនសិស្សលោកសង7មករាពលគឺជាអ្នកការពារប្រយោជន៍គណៈបកប្រជាជនតាំងពីដើមមកខ្ញុំបញ្ជាក់ខ្ញុំនិយាយម្ដងហើយម្ដងទៀតខ្ញុំនិយាយដដែលប៉ុន្តែមួយរយៈកាលចុងក្រោយ2ឆ្នាំ3ឆ្នាំជាងបន្ទាប់ពីខ្ញុំឡាយវីដេអូ
Nhưng mình mẹ lại vì tự ố đời xa tới khi đồng lý cái nắp bạc xong cô chết hai bạn trong tranh màu lại vì tự ố tì mình mẹ đi trong lại vì tự ố nếu không bỏ quan sân công Facebook bị bây chân làm ní cứ mua là hết này cả lại vì tự ố bọc nhóm đời xa tại nhóm bạn khơi cả bạn xâm lắp lộ bằng đất cảm lấy sợ sợ nâng ngay cứ chỉ mua là hết để thư ở nhóm bởi chăng chỉ môi nâng hồn sản chỉ mua là hết để thư ở nhóm bởi chăng chỉ môi nâng cái nạp bạc vì chỉ chôn Campuchia để nhóm thlop bầm rớ nâng thlop cả phía phía môn màu thlop bầm rớ nâng thlop cả phía phía môn màu ní cứ chỉ ở vấy để nhóm hợp nhóm mình đã kết tha nhóm miên ọc ca này dây cà phê cái nắp phát sang tôi chết đấy nhưng mà đại miên kết mình đại miên cầm nứt đắng đi tam bất khi ông miên cầm nứt tại cà phê nẹt vị phe nâng bị chia chun đại miên cầm hốc nâng nẹt vị phe đại miên cầm hốc hay từ ban kỵ ban chậm lọp tập nô nhưng mà đại miên cầm nứt ấy cà phê cái nắp phát ấy tê hay cà nóng cái nắp phát sang tôi chết có mình toàn từ ban kỵ rồng lý nở lâu đài về chọn từ cõi pi xem trên live video xem miền cô đã hư được bảo xem bảo lo cứ cà pê nở cô đã luôn ấy hơi nắng cà pê cô đã được bảo luôn mình được cảm này mình men tại quạt mối nhé bàn tay xem trong này dây thà à vậy được xem bàn khơi tăng thì môn quạt mau bàn tay quạt là nhóm mình tranh sạc cam bảo hiệp quạt là bàn năng này bạn ta ở vậy để nhóm trên sự cam bộc hiếp cứ về để cái ban sầm lấp lục bệnh đất cam lầy sầm núa dương suy thả ta nhóm dùng mỗi nơi lục bệnh đất cam lầy nâng cứ chỉ ở vậy đừng khnì chỉ nhẹ đôi tay khoản là nhóm cứ chỉ nhẹ cho chất đáp cả về phía là bọc quạt cả để nhóm nâng nâng á nhóm nơi xã đoàn làm gì như này nơi sọc mai nhóm mà qua lục bệnh đất cam lầy thì nhóm màu sắp quạt nơi khi nhóm màu xảy ra ở Mỹ nâng nhóm sắp quạt bảo mãn 7-5 buôn cho năm trong khói bị ghế banh quạt xâm lập nâng nhóm sắp quạt tam rời dạ vật chú ở xí xe rầy nâng tam rời dạ bản đá bảo quan sân khung xem xây tiệt cả nốt nhóm có mân chinh nhé lên YouTube lên Facebook ấy đài nhóm dê đài tròn chẳng nhóm tăng pi kỳ ban sầm lạp luôn mình đất cam lấy một tuần khnề pe nâng á à vậy đại nhóm thọ ban này giấy miền rob roy video live được bao nhóm được ó cứ nhóm nở tại đã xá chùm hố rừng mòn chùm mũi nâng ẩm pơ nâng ca ca pi vô địch thọ xua tha chấm hô ca ca pi yu tử thoa nâng ta bị ban phá lấy bởi khoản là dương quyền gì tham bộ quan sân công Facebook nâng bởi dương ập phương ấy sọng ta bị ban phá lấy nhóm này dây hơi thả ca này dây viết tử tụ ban phá bà mình đôi chân tế lúc mình đất cảm lấy con mình trở bán kịp bánh xâm lập cháu đời xa tái ca này dây nâng đài hỏi ca này dây nâng ca át thật bài rồi bảo lúc mình đất kèm lấy thuốc áo dụng của chúng rồi xong cổ hóa miên ca vô đăng trả nằm bị đầm lấy sân cung nâng đầm lấy này dụng bài xe mẹ bà tế dương chẳng quát bình đô nơi cầm nít chết này dung đó dụng của chúng nâng trả à ca này dây bọc quát á hợp nhóm nhóm kết thật nhóm vì mình mà hết mía đôi lúc mình đến cam lấy tê còn là tha chia cao sẽ ca muối đại rum xong chẳng hết nhóm rẽ xa nơi à cô đại nâng rẽ xa nơi cô đại nâng rồi hốt đó kê rồng lý cái nạp bạc xong rồi chịt đó bê kê rồng lý cái nạp bạc xong rồi chết tới nhóm có bán cho rúm nơi nông ca về đầm lây nâng ca này dễ bị bánh hạ cái nạp bạc xong rồi chết khi mơ tới khơi tha cái nạp bạc xong rồi chết khi mình cầm hốc nhóm có chạp đám cho rúm chùm này ca bê cái nạp bạc xong rồi chết tiếng luôn ánh mà đang màu bì nà
mền tên tới cái nắp bã sừng rồi chết kim đăng thạc khi nhôm nước mau bị nè thằng nào được nó mà kim mình đăng thả môi nước mau bị nè hỏi bông phổ nhạc quan thổ cái nắp bã sừng rồi chết nhạc lá tới của cái nơi song sai khi nhôm tới nhạc lá tới của cái tha quạt không phần phải chui cái nắp bã sừng rồi chết tới chẳng ngắn á bông phổ khi nhôm có thẹn luôn chỉ nhạc cà pê cái nắp bã sừng rồi chết hỏi bài tới chia sầm rốc vay rồi bóp đại cá căn ta khăng tới khăng tới rồi hút mà tốt bao nhiêu bản nước nông pe đại kỳ rầm lì cái nắp bạc sông cua chít đào xa tái nước nông cái nắp bạc sông cua chít đại dương hào tha vị thi bẩm bài vị thi tinh tật chất vị thi tẹt tiên vị thi sầm lót cầm riêng cầm hay rồi bóp lục hôn sáng việt phứ áo ý mình trai mua chùm nuôn trang nơi khăn ông nâng khai bởi tế trang nơi khăn ông nâng khai bởi tế tam sầm nông bố rồi bọc bóng bốn sát đê để chan cô nế vì phùa mà nơi ní bà tôi chỉ tốt có việc ớt bà giàu mà nế vì phùa sát ní với ớt chê này dây phía xa mà nụ ớt chê này dây phía xa mà nụ bà to quá bán khi ông ôi to quá khi ông ôi ở cá dư ơi ôi ở cá chê đo tầng mai khi ông tự thiên ôi ở cá dư hơi bên tay ớt phổ ông to quá tam bài cầm nít tam bài ấy thầm thử tế chấn tục ác sát sẵn nó ánh cô vi ớt miên bà giàu ếch đấy bà bà khi nhóm mình mến chứ mình nuôi mình bắt đo lọc cả thế chứ ông chứ mình nuôi bắt đo lọc cả ở quạt bà chẳng dương tục sát sẵn nó mùi nâng cô vi ớt bàn bà giàu à, bê để khi nhóm lai chóp khi nhóm chô tự bao anh tiết tự đốt page ảnh tiết tự đốt Facebook ảnh tiết à lấy nâng khoản tài rít rít đọt sẵn đây nè bà nè lai chóp chứ phép bông bà ôn thạc nhóm nâng chô tự bao anh viên đấy chẳng bà chẳng lạc với cháu là bà môi nâng tốt của ớt bà giàu bà nè to quá dương cho ngồi to quá à phụ mình tha cả nà bà kì to quá dương bà lọc kì cháu kì to quá thầm thở dương bà lọc kì cháu vì mình thử vậy tại bà chôn máu chết thập bì chê chết thập bì bà mát chẳng vì thử mạch chẳng tốt của vì mình trên anh nè đọ chanh tư vì trên anh chiêng bà chẳng khi ông bà chạy nhóm chi diêm cà pia cái nã bạ sầm cua chiên nâng xua thả ta nhóm trong bàn ấy pia cái nã bạ sầm cua chiên nhóm trong bàn ấy pia cái nã bạ sầm cua chiên chầm lao ấy à vậy được nhóm trong bàn pia cái nã bạ sầm cua chiên còn tại trong bàn ao cái nã bạ sầm cua chiên miên sạc cam mập hiệp lang vinh được không bật cam bị chia hỏi xong ao ấy cái nã bạ sầm cua chiên ru lang vinh đã bay pro cua bị chia không bật cam bị chia ហើយឲ្យក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងប្រទេសកម្ពុជាទទួលបានតំណែងរបស់ពួកគាត់ត្រឡប់ឡើងវិញនេះគឺជាអ្វីដែលខ្ញុំចង់បានហើយដែលបានជាខ្ញុំចង់បានអញ្ចឹងខ្ញុំអត់ចង់បានតំណែងបុណ្យស័ក្តិឋានៈអីនៅក្នុងគណៈបក្សសង្គ្រោះជាតិទេពីព្រោះអីពីព្រោះទីមួយខ្ញុំជាមនុស្សថ្មីសត់សាស្ត្រជាមនុស្សថ្មីសត់សាស្ត្រក្រំតែយើងចេញមកការពារគណៈបក្សសង្គ្រោះជាតិនៅក្នុងពេលដែលសង្គ្រោះជាតិមានអាសន្នតែប៉ុណ
ថាគណៈបកសង្គមជាតិនឹងដំណើរការឡើងវិញនៅក្នុងប្រទេសកម្ពុជាបើខ្ញុំចង់ចូលរួមជាមួយនឹងគណៈបកសង្គមជាតិខ្ញុំត្រូវចាប់ផ្ដើមសាជាថ្មីឡើងវិញគឺចាប់ផ្ដើមពីខាងក្រោមរហូតទៅខាងលើឡើងវិញអានឹងគឺជាអ្វីដែលឧបមាថាបើខ្ញុំចង់ចូលជាមួយនឹងគណៈបកសង្គ្រោះជាតិទី1ខ្ញុំជួយការពារអ្នកប្រជាធិបតេយ្យដែលកំពុងតែរងគ្រោះនិងកំពុងតែនិរទេសខ្លួនចេញពីប្រទេសកម្ពុជាហើយក៏ដូចជាជួយបង្កើនចលនានិងបង្កើនសកម្មភាពដើម្បីឲ្យមានការរួបរวมគ្នានៅក្នុងប្រព័ន្ធសង្គមក៏ដូចជានៅក្រៅប្រទេសក្នុងគោលបំណងដើម្បីទៅដោះលោកប្រធានកម្មសខាឲ្យរួចចេញពីការចោទប្រកាន់ពីទោសក្បត់ជាតិតែខ្ញុំប្រឆាំងដាច់ខាតចំពោះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិឯណាដែលរត់ទ
tới tự tua score thả luôn cứ chỉ chuẩn bọt chết thả bạc luôn cứ chỉ bạc bọt chết cứ à chấp bạc pleasure ao sống sát thơ này cho bài lang vinh cứ chỉ chấp bạc đại bạc pleasure ao tự tua score thả luôn anh cứ chỉ chuẩn bọt chết hợp nhóm bạch hang đại khát chấm pua nẹt này cho bài chẳng lại ná đã tự sống sát thơ này cho bài à nâng tìm mùi ទី2ខ្ញុំប្រឆាំងដាច់ខាតចំពោះអ្នកដែលនៅក្នុងគណៈបកសង្គ្រោះជាតិឯណាដែលមិនព្រមវាយសម្រុកបុកយកគណៈបកសង្គ្រោះជាតិត្រឡប់មកវិញគិតតែពីឈួតនៅក្នុងការវាយប្រហារគ្នាឯងជាទូទៅបងប្អូនដឹងហើយអ្នកណាក៏ដោយខ្ញុំមិនដែលទុកមុខទេខ្ញុំជាមួយនឹងលោកសច្ចៈនេះគឺជាទូទៅអត់ទុកមុខទេអត់ទុកមុខដោយសារតែអត់ទុកមុខនឹងហើយបានជាខ្ញុំឥឡូវនឹងវាល្បីបងប្អូនមិនមែនចង់ល្បីទេណានិយាយនឹងតិចបងប្អូនសើចយំណាខ្ញុំអត់ចង់ល្បីទេប៉ុន្តែដោយសារតែពួកអ្នកដែលមិនមានប្រយោជន៍ខ្លួនឯងបាក់ខ្លួនឯងដែលត្រូវគេធ្វើទុកបុកម្នេញដែលត្រូវគេធ្វើបាបសពបាត់យ៉ាងខ្លួនឯងមិននាំគ្នាមិនប្រមូលគ្នាទៅវាយចំពោះអ្នកទៅប្តឹងចោលលួចចោលប្លន់ទេបែរទៅជាមកបន្ទោសសំរងស៊ីបែរមកបន្ទោសក្រុមសំរងស៊ីចេះក្រុមចោះក្រុមចេះក្រុមចោះបែងចែកគេប្រមូលរួមគ្នាអត់ព្រមទៅរួមគ្នាទេកតានឹងហើយដែលជាកតាដែលធ្វើឲ្យខ្ញុំវាយប្រហារចំពោះបុគ្គលនោះទៅតាមបរិបទនយោបាយថាហេតុអីមូលហេតុអីបានទៅជាបុគ្គលអស់នោះមិនព្រមនាំគ្នាជួយបាទសួស្តីមេងគួងហាន់មិនព្រមនាំគ្នាជួយគ្នាឯងឬក៏សហការជាមួយគ្នាឯងអញ្ចឹងអ្នកណាដែលមិនសហការជាមួយគ្នាឯងអ្នកណាដែលមិនសហការជាមួយគ្នាឯងប្រកបណាស់ជាត្រូវតបងត្រូវមាត់ខ្ញុំហើយនេះហើយនយោបាយដើម្បីប្រទេសជាតិជាកត្តានឹងហើយដែលធ្វើឲ្យការទប់ស្កាត់របស់ខ្ញុំនឹងហើយដែលធ្វើឲ្យខ្ញុំឥឡូវនឹងល្បីល្បីទី1គឺរបបហ៊ុនសែនតាមដែលខ្ញុំដឹងប្រមាណខែមួយខែជាងមុននេះនៅក្នុងក្រសួងមហាផ្ទៃតាមដែលខ្ញុំដឹងគេឲ្យព័ត៌មានមកថាអ្នកឡាយនៅក្នុងប្រព័ន្ធសង្គម Facebook នៅខាងក្រៅប្រទេសនៅសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបមាន4អ្នកដែលគេដាក់បញ្ចូលនៅក្នុងបញ្ជីខ្មៅដែលក្រសួងមហាផ្ទៃគេដាក់បញ្ចូលនៅក្នុងបញ្ជីខ្មៅគេមិនអោយយើងទៅកម្ពុជាទេឬបើទៅក៏គេនឹងចាប់យើងដែរខ្ញុំទទួលបានព័ត៌មាននឹងយូរហើយតែខ្ញុំមិននិយាយប្រាប់បងប្អូនទេខ្ញុំជាមនុស្សម្នាក់ដែលត្រូវបានរបបទីក្រុងភ្នំពេញនៅក្នុងចំណោមមនុស្សទាំង4ដែលរបបទីក្រុងភ្នំពេញគេដាក់ចូលនៅក្នុងបញ្ជីខ្មៅតែគេមិនទាន់ប្រកាសជាសាធារណៈទេគេមិនប្រកាសជាសាធារណៈទេបាទអានឹងគេគ្រាន់តែដាក់នៅក្នុងក្រសួងមហាផ្ទៃដើម្បីឲ្យត្រួតពិនិត្យមើលឈ្មោះខ្ញុំនឹងអានឹងទីរឿងទី1រឿងនោះក៏ខ្ញុំមិនឈឺចិត្តទេពីព្រោះហ៊ុនសែនខ្ញុំអត់ខ្លាចហ៊ុនសែនខ្ញុំអត់ខ្លាចខ្ញុំវាយប្រហារហ៊ុនសែនហ៊ុនសែនគេដាក់ខ្ញុំចូលនៅក្នុងបញ្ជីខ្មៅខ្ញុំមិនខ្លាចខ្ញុំនៅតែវាយប្រហារខ្ញុំនៅតែរិះគន់របបទីក្រុងភ្នំពេញដដែលទោះជាលោកឯងដាក់ចូលនៅក្នុងបញ្ជីខ្មៅក៏ដោយបញ្ជីស្អីក៏ដោយណាបញ្ជីឋាននរកក៏ដោយបញ្ជីឋានប្រេតក៏ដោយខ្ញុំនៅតែបន្តការវាយលុកវាយសម្រុកទៅរបបទីក្រុងភ្នំពេញជារឿងដរាបមិនដែលងាករេហើយក៏មិនដែលមានចិត្តរីរែកថយក្រោយដែរដើម្បីពុជសាសមួយនេះជាទូទៅក្នុងការឡាយខ្ញុំនិយាយអានឹងខ្ញុំអត់និយាយពីក្រៅពីការឡាយទេ
ខ្ញុំនិយាយតែពីក្នុងការឡាយរបស់ខ្ញុំជាទូទៅគឺអញ្ចឹងក្រោយមកអាការដែលខ្ញុំការពារគណៈបកសង្គ្រោះជាតិនឹងហើយដែលធ្វើឲ្យបកពួករបស់ដាំឆាត់រៃដែលជាសាវកនិងសាវិការបស់ដាំឆាត់រៃពួកអ្នកត្រាស់ដឹងរបស់ដាំឆាត់រៃនឹងគេប្រមានគម្រាមប្តឹងខ្ញុំទៅតុលាការសហរដ្ឋអាមេរិកថ្មីថ្មីនឹងគេប្តឹងទៀតគេគម្រាមប្តឹងទៀតបាទគម្រាមប្តឹងឥឡូវហ៊ុនសែនគេដាក់យើងចូលនៅក្នុងបញ្ជីខ្មៅពួកដាំឆាត់រៃនិងក្រមសាវកសាវិការទាំងឡាយរបស់ដាំឆាត់រៃគេព្រមានប្តឹងខ្ញុំទៅរដ្ឋសហព័ន្ធទៅតុលាការរដ្ឋសហព័ន្ធទៅទៀតអានឹងរឿងទី2រឿងទី3ថ្មីថ្មីនេះខ្ញុំបានឃើញបងជាមាសគាត់ខ្ញុំអត់ដឹងទេបងប្អូនខ្ញុំធ្វើការមិនសូវបានមើល Facebook ទេពេលខ្ញុំទៅធ្វើការខ្ញុំមិនសូវបានមើល Facebook ប៉ុន្មានទេបាទបងសេងរតនាគាត់ផ្ញើវឹងមកមកឲ្យខ្ញុំមើលគាត់ខលមកទៀតខលមកខ្ញុំអត់បានលើកខ្ញុំខលត្រឡប់ទៅគាត់វិញបងសេងរតនាថាបងឡងឯងមានបានមើលសារខ្ញុំផ្ញើឲ្យទេថាអត់បានមើលបងមើលតិចមើលចាប់តែមើលទៅឃើញរូបឯងក៏ងើងើនៅក្នុងនោះហើយអង់គ្លេសចេះបតិបតិបេបើអានចុះអានឡើងទៅទាញអា Google មកប្រែផងអេតម្រាំបើដឹងន័យខ្លះអង់គ្លេសយើងវាឆ្អិនពេកនោះវាប្រកែពេកនោះបាទដឹងន័យទៅជាមាសគេគម្រាមប្តឹងឯងទៀតចំមកចេះវ៉ែចុះគេគម្រាមក្បឹងឯឆ្នាំនេះអីក៏គេប្តឹងរហូតមិនឯងអីក៏ល្បីសម្បើមដែរឥឡូវនេះឥឡូវល្បីតាគេប្តឹងតែហ្មងឥឡូវយើងឃើញហ่ะរបបហ៊ុនសែនគឺជារបបប្តឹងមកដល់ក្រមឆាត់រៃនេះនិងក្រមសាវកសាវិការនេះប្តឹងឥឡូវនេះមកក្រមគណៈបកសង្គ្រោះជាតិដូចគ្នាខ្ញុំមិនមែនគណៈបកសង្គ្រោះជាតិទេខ្ញុំអ្នកការពារគណៈបកសង្គ្រោះជាតិដើម្បីឲ្យគណៈបកសង្គ្រោះជាតិមានសំរងស៊ីកឹមសខាជាមនុស្សតែមួយនឹងដំណើរការឡើងវិញប៉ុន្តែខ្ញុំធ្លាប់បានវាយជាមាសខ្ញុំធ្លាប់មានវីដេអូវាយជាមាសខ្ញុំវាយត្រង់ត្រង់បងប្អូនមានចាំទេកាលពីលោកប្រធានស្ដីទីសំរងស៊ីខ្ញុំវាយទាំងលពូវ៉ាសមុនខ្ញុំវាយទាំងពីនិយាយរួមអ្នកហ្វីឡាទាំងជាមាសទាំងបងម្នាក់នៅឈីកាហ្គោនេះឈ្មោះអីខ្ញុំភ្លេចឈ្មោះគាត់ទៅបាទខ្ញុំវាយទាំងអស់ហ៊ីងសុកសានក៏ដោយសុកមិនសានក៏ដោយជេមសុកក៏ដោយទូចវាបលក៏ដោយខាងណាក៏ដោយខ្ញុំវាយជាទស្សនៈរហូតតាមប្រព័ន្ធសង្គមបណ្ដាញខ្ញុំវាយជារឿងរហូតបាទតាមប្រព័ន្ធសង្គមបណ្ដាញមិនមែនលៀបពណ៌ទេវាយផ្អែកទៅលើកតាលីករនយោបាយហើយរឿងនេះមិនមែនជារឿងបុគ្គលទេជារឿងនយោបាយសម្រាប់ប្រទេសជាតិមិនមែនជារឿងបុគ្គលទេក្រោយមកនៅពេលដែលលោកប្រធានសំរងស៊ីទៅហ្វីឡាដែលផ្សារពួកនឹងគេមិនប្រមានប្តឹងមិនអញ្ចឹងបងប្អូនមិនអញ្ចឹងទេកាលនឹងខ្ញុំមិនវាយដល់វាយទៅប្រហែលជាខ្ញុំវាយហើយសួរបងសេងរតនាខ្ញុំវាយហើយបានគេត្រឡប់មកវិញថាឥឡូវកន្លែងហ្នឹងគេមិនប្តឹងអីទេឲ្យធ្វើទៅឲ្យបានសុខសប្បាយជូនពរត្រឡប់ទៅអ្នករៀបចំកម្មវិធីហ្នឹងត្រឡប់មកវិញបន្ទាប់មកខ្ញុំក៏ឈប់ទៅក៏ឈប់ទៅឲ្យចុះបើសិនណាជាគាត់ឈប់ប្តឹងផ្ដាល់ឈប់ប្តឹងគ្នាឯងហើយខ្ញុំទៅនិយាយមួយគាត់អីទៀតក្រោយមកខ្ញុំនេះគាត់អត់ដឹងទេគាត់អត់ដឹងទេពួកម៉ាក់គាត់ទាំងអស់មួយចំនួននៅហ្វីឡាដែលផ្សារហ្នឹងធ្លាប់បាននិយាយជាមួយខ្ញុំតាមទូរស័ព្ទពួកម៉ាក់បងជាមាសហ្នឹងណាធ្លាប់បាននិយាយជាមួយខ្ញុំនឹងទូរស័ព្ទហើយបើមិនជឿទេមានពួកម៉ាក់នៅហ្វីឡាដែលផ្សារហ្នឹងមានបងប្រមាណអ្នក
ឥឡូវមានបងម្នាក់នៅឯស្រុកខ្មែរគាត់ជាបងធោះខ្ញុំនឹងនៅស្រុកខ្មែរនឹងដែលស្គាល់ពួកលោកឯងច្បាស់ណាស់នឹងលោកឯងសួរគាត់ទៅនៅខាងក្រៅកាឡាយតើខ្ញុំនិយាយពីរឿងបងជាមាសឯងយ៉ាងម៉េចរហូតដល់ពេលឡាយចប់ហើយខ្ញុំអត់ដែរទុកគាត់ជាសត្រូវទេមិនដែរទេពេលវាយហើយដោយសារតែគាត់លេលើនៅក្នុងសមរភូមិនយោបាយប៉ុន្តែក្រៅពីសមរភូមិនយោបាយពេលដែលគាត់ទៅឡាយអីជាមួយកូនចៅគាត់អីខ្ញុំចូលទៅកមិនសួរសុខទុក្ខការដែលគាត់ណែការដែលបងជាមាសនឹងនាំកូន birthday កូនទៅលេងនៅក្នុងព្រៃនោះទៅលេងនៅក្នុងព្រៃហ្នឹងសគុណធិរៈឡុងហ្នឹងហើយអ្នកតសេសួរសុខទុក្ខជូនពរកូនគាត់នោះទៅមើលនោះមានមនុស្ស2 3នាក់ទៅមើលហ្នឹងសគុណធិរៈឡុងហ្នឹងហើយអ្នកចូលទៅសួរសុខទុក្ខចូលទៅជូនពរកូនជូនពរខួបកំណើតកូនខ្លួនឯងអីខ្លួនឯងទៀតនោះឥឡូវនឹងបែរទៅជាចង់មកប្តឹងខ្ញុំឥឡូវខ្ញុំសូមជម្រាបមុននេះពេលដែលខ្ញុំសរសេរហើយអូខេពេលដែលគាត់សរសេរហើយខ្ញុំឃើញហើយខ្ញុំសរសេរហើយខ្ញុំផុសឥឡូវហ្នឹងគាត់យករូបហ្នឹងអាខ្ញុំសរសេរផុសហើយហ្នឹងយកទៅសរសេរពីលើហើយរីផុសយកទៅសរសេរពីលើហើយរីផុសគេថាក្រុមប្អូនឯងបងឯងច្រឡំហើយខ្ញុំនេះណាអត់មានក្រុមទេមានតែអ្នករាប់អានដូចជាបងសេងរតនាជាអ្នករាប់អានបងសេរីសខុមជាអ្នករាប់អានតែបើខ្ញុំចងក្រុមវិញណាបងឯងមិនបាន1គីឡូមិនបាន1ខាំទេបើខ្ញុំមានក្រុមវិញក្រុមខ្ញុំមិនមែនលេលើដោយក្រុមបងឯងទេខ្ញុំប្រាប់ពីវិធីដឹកនាំក្រុមរបស់ខ្ញុំបើខ្ញុំបង្កើតក្រុមខ្ញុំអត់មានលេលើដោយពួកបងឯងទេបើថាសមរភូមិប្រយុទ្ធគឺប្រយុទ្ធនៅក្នុងសមរភូមិតែអត់មានលេលើនៅក្នុងសមរភូមិប៉ះអញពួកអញក្រុមអញទេអត់មានអញទេរឿងប្រទេសជាតិអត់មានថាកឹមសខាជាគ្នាអញសំរងស៊ីជាគ្នាឯងអត់អញ្ចឹងទេព្រោះថ្ងៃនេះខ្ញុំណាព្រោះថ្ងៃនេះឲ្យតែពួកបងឯងនាំគ្នាទៅវាយបាក់ពួកលោកហ៊ុនសែនទៅធ្វើសកម្មភាពប្រឆាំងជាមួយនឹងនយោបាយហ៊ុនសែនណាខ្ញុំមិនត្រឹមតែសរសើរខ្ញុំលើកទឹកចិត្តខ្ញុំជួយសរសើរតាមប្រព័ន្ធសង្គម Facebook ទៀតប៉ុន្តែពួកបងឯងនឹងខ្មោចស្អីមានខ្មោចស្អីរាល់ថ្ងៃនឹងណាធ្វើស្អីរាល់ថ្ងៃនឹងក្រៅតែពីបង្ករឿងបង្ករាវធ្វើឲ្យហ៊ុនសែនបានចំណេញនឹងឥឡូវពួកបងឯងបានខ្មោចស្អីសម្រាប់គណៈបកសង្គ្រោះជាតិពួកបងឯងយកលោកកឹមសខាមកនិយមឥតប្រយោជន៍ពួកលោកឯងកំពុងតែបំផ្លាញលោកកឹមសខាយល់ទេពួកលោកឯងចង់បំផ្លាញលោកកឹមសខាលោកឯងចង់ដើរប្តឹងគេហើយទុកឲ្យពេលទុកពេលឲ្យពួកខ្ញុំ3នាក់ហ្នឹងទៅសុំទោសគាត់ទុកពេលឲ្យ30ថ្ងៃខ្ញុំប្រាប់បងណាខ្ញុំប្រកាសជាសាធារណៈមិនត្រឹមតែសំណេរទេខ្ញុំប្រកាសតាមប្រព័ន្ធ LINE នឹងទៀតបើបងឯងមានផាសតាងហើយមិនចាំបាច់ទុកឱកាសទេគ្មានអាណាគេឈួតទេបើមានផាសតាងហើយមិនចាំបាច់ទុកឱកាសទេប្តឹងទៅទី1ទី2បើបងឯងមិនស្គាល់ឈ្មោះខ្ញុំពិតទេខ្ញុំបានសរសេរប្រាប់ឲ្យឈ្មោះខ្ញុំពិតពីព្រោះគេលោតសេជាភាសាខ្មែរគេ check background ខ្ញុំវាមិនឃើញអញ្ចឹងខ្ញុំសរសេរដាក់ជាភាសាអង់គ្លេសឲ្យបងឯងមើលហើយសរសេរទៅឈ្មោះពិតឲ្យនោះនេះ account Facebook សុគន្ធរៈឡុងជាភាសាអង់គ្លេសហ្នឹងអាហ្នឹងឈ្មោះពិតហើយឈ្មោះពិតហើយរបបហ៊ុនសែននេះយកអាឈ្មោះនឹងឯងយកទៅដាក់បញ្ជីខ្មៅនោះពីព្រោះនៃ passport ខ្ញុំប្រើអាហ្នឹងឯង
មានប្រើឈ្មោះណាទៀតប្រើឈ្មោះនឹងឯងអញ្ចឹងមិនចាំបាច់តពេតប៉ែច្រើនទេអូខេខ្ញុំហ៊ុនសែនខ្ញុំមិនទាំងទាំងខ្លាចផងមកខ្លាចអីពួកបងឯងគម្រាមប៉ណ្ដឹងហ៊ុនសែនខ្ញុំមានហ៊ានដំពងរឿងអីដែលបងឯងមិនហ៊ានខ្ញុំមិនហ៊ានថាបើបងឯងពួកបងឯងលេលើមអញ្ចឹងមែនពេលបងឯងធ្វើល្អខ្ញុំទៅសើហើយនៅខាងក្រៅខ្ញុំទៅសើប្រាប់ពួកម៉ាក់បងឯងល្អឯងអ៊ំជាមាសអសំទោសអ៊ំវ៉ាសមុនដែលគាត់សម្រាប់ចិត្តថាមិនប្តឹងមិនផ្ដាល់ហើយពួកលោកឯងស្អីយកតែនយោបាយហ៊ុនសែនមកដើមហ្មងនៅស្រុកហ្នឹងស្អីលោកឯងស្អីអាងអីបន្តិចប្តឹងអាងអីបន្តិចប្តឹងស្អីលោកឯងនឹងចង់ធ្វើម៉េចហ្នឹងមើលពួកលោកឯងគិតមើលពួកលោកឯងយល់ថាគេនឹងខួរក្បាលនឹងសត្វតអាចទេមិញសួរថាខ្ញុំនឹងខួរក្បាលអាចទេមិញខ្ញុំសួរលោកឯងខ្ញុំប្រឹងដើម្បីគណៈបកសង្គ្រោះជាតិខ្ញុំមិនមែនជាសមាជិកគណៈបកសង្គ្រោះជាតិទេពួកលោកឯងគឺជាសមាជិករបស់គណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសខ្ញុំមិនមែនជាសមាជិកគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសទេណាខ្ញុំព្យាយាមនិយាយឲ្យគណៈបកសង្គ្រោះជាតិសំរងស៊ីកឹមសខាជាមនុស្សតែមួយដើម្បីអ្នកណាណែបើគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញណាពួកលោកឯងនោះទេដែលបានធំនោះមិនមែនអាឡុងទេខ្ញុំប្រាប់កុំប្រភ្លឺពេកអាភ្លឺពួកអាភ្លឺពួកលោកឯងនឹងទេដែលបានធំនោះមិនមែនខ្ញុំទេពីពួកខ្ញុំមិនមែនជាសមាជិកណាលោកឯងអ្នកចំណាយលុយខ្ញុំមិនមែនអ្នកចំណាយលុយណាខ្ញុំកំពុងតែប្រឆាំងកំពុងតែច្បាំងជាមួយនឹងគណៈបកប្រជាជនកម្ពុជាទាំងយប់ទាំងថ្ងៃដើម្បីគណៈបកសង្គ្រោះជាតិក៏ដូចតែដើម្បីពួកលោកឯងនោះព្រោះលោកឯងគឺជាសមាជិកគណៈបកសង្គ្រោះជាតិទោះជា A ក៏ដោយទោះជា USA ក៏ដោយលោកឯងត្រូវគិតថាតើអ្នកណាអ្នកចំណេញពេលដែលគណៈបកសង្គ្រោះជាតិរស់ឡើងវិញអាឡុងអ្នកចំណេញឬក៏ពួកលោកឯងអ្នកចំណេញពួកលោកឯងអ្នកចំណេញមិនមែនខ្ញុំអ្នកចំណេញទេណាលោកឯងបើមានខួរក្បាលតែបន្តិចលោកឯងគិតថាឲ្យវាធ្វើទៅឲ្យអាឡុងវាព្រោះទៅវាថាយើងបន្តិចបន្តួចក៏វាមិនបញ្ហាអីដែរដល់ពេលគណៈបកសង្គ្រោះជាតិបានទៅយើងតើបោះយើងតើពួកយើងមានឈ្មោះនៅក្នុងសមាជិកនឹងស្រេចណែមនុស្សគេឆ្លាតគេមិនដែលដើរប្តឹងមនុស្សដែលជួយប៉ះខ្លួនទេហើយចោទថាគេសត្វតក្រមពួកលោកឯងនឹងយល់ទេស្គាល់ខ្ញុំច្បាស់ទេដឹងតាមរយៈការនិយាយរបស់ខ្ញុំនឹងស្គាល់ខ្ញុំច្បាស់ទេពួកលោកឯងមុននឹងធ្វើអីក៏ដោយរៀនស្គាល់គេឲ្យច្បាស់សិនទៅហើយអ្នកណាអ្នកដែលនៅជុំវិញនឹងអ្នកនយោបាយលោកឯងជាមនុស្សសាធារណៈបើលោកឯងចេញឡាយក្នុងប្រព័ន្ធសង្គម Facebook គេខោកក្បាលហើយវាលើកលែងតែពួកលោកឯងមិននិយាយអីនៅក្នុងចេញជាសាធារណៈប៉ុន្តែបើលោកឯងជាមនុស្សសាធារណៈជារបស់គណៈបកគេខោកហើយបើលោកឯងនិយាយខុសបើលោកឯងធ្វើខុសខ្ញុំក៏ដូចគ្នាបើខ្ញុំនិយាយទៅខុសគេជេរម្រាយហើយដូចអាកូននេះអញ្ចឹងវាមកជេរទាំងម៉ែខ្ញុំវាជេរទាំងខ្ញុំវាជេរឯងបដាសាឯងពេញទឹកពេញដីអ្នកណាក៏បដាសាខ្ញុំនេះហើយខ្ញុំទៅប្តឹងអីគេដាក់បដាសាព្រោះអានឹងយើងឡាយជាសាធារណៈយើងឡាយជា public ជាសាធារណៈបើគាត់នឹងជាមនុស្សឯកជនណាមិនប៉ះពាល់ជាមួយនឹងបញ្ហានយោបាយមិនប៉ះពាល់ជាមួយនឹងអីអានឹងវាជារឿងផ្សេងប៉ុន្តែបើពួកលោកឯងធ្វើការងារទាំងអស់នឹងដើម្បីគណៈបកនយោបាយហើយខ្ញុំក៏ធ្វើដើម្បីគណៈបកនយោបាយអានឹងគេហៅលៀបពណ៌ការវាយតម្លៃទស្សនៈសន្និដ្ឋានអានឹងគេហៅលៀបពណ៌អានឹងគេហៅចោតប្រកាន់បើលោកឯងមិនយកអានឹងគិតតាមមិនយកទៅខ្វះស្អីគេនិយាយតែកកោកដូណាត្រាំគេជេរម្រាយតែកកោកណែហ៊ុនសែនអាឡុងអត់ខ្លាចផងគេដាក់អាឡុងនៅក្នុងបញ្ជីខ្មៅអាឡុងមិនខ្លាចផងមកខ្លាចពួកលោកឯងប៉ណ្ណឹងណែយ៉ាងច្រើនហ្នឹងគេបញ្ជូនទៅឲ្យហ៊ុនសែនឲ្យ
กระเพือซีดีช่วงแผลบเตอร์ช่วงอัดเมียนไอเต้ช่วงเมียนตะครุนมวยกุดช่วงแผลบช่วงอัดเมียนไอเต้ช่วงเมียนตะครุนมวยเต้ช่วงอัดเมียนโกนอันเย่อันไงช่วงอัดเมียนปะปุ่นโกนอาเซงอาซามเต้ช่วงเมียนตะครุนมวยจังยกช่วงเตอร์เธอประหัตเอน่าก็เธอเต๋อมากรัมตอนนี้ยี่ขนมปังสังคมเฟซบุ๊กเติมเมาเติมเมาไอ้พวกเราเองจังยอดดังเธอไปฮัทไอ้ดังเนี่ยให้จังเอาขยมเธอสมโตอันคำผังช่วยสงบไว้นึงผังช่วยไอ้ไอ้แมนเธอตัวพอสงบไว้ไอ้อันเธอสมโตติดมันแมนยอสไปจึงเธอไว้ก็มาขอไปเอาเธอสมโตติดเฮ้ยไอ้โกเวชลไหมเว้ยเนี่ยบทามนี้อังโจตะกณะปัจจิชนมุนไอ้เนี่ยอังอาตัยตะเนี่ยกณะปัจจิชนน่ะพวกอังเนี่ยอังจีอาตัยตะกณะปัจจิชนน่ะก้มเพลเบกมาตัวคณีว่าไงนี่ฮะขยมแผลบองโป้หนุ่ยให้ทักขยมอัดเมียนกณะปะนาเตขยมช่วยกณะปะสังโครจิตขยมแผลเนี่ยก็มาไล่เลื่อนแล้วบังตาไปเฉยนี่ดำชัดไรโดยขี้เถ้ากาประดังอ่ะลองย่อแต่เธอประหัตย่อได้เย้นี่เหม็นอ้วนเลยนะแต่เพิ่งเขียนอัดเจ้าไอ้ดิปัญญาเบื่อจังประดังไงจังสำลับมันนู่นมันเนี่ยย่อแต่เธอประหัตได้ย่อเธออัดปัญหาดิอามวยนี่งอบใบดองไงงอบใบดองไงเมื่อัดงบในขนมระบอพนซานเวมันได้มองงบในขนมปฏิปเชตปฏายเอาเวลาอมือดีเมื่อไหร่ในปฏิกุมันนี่ขนมอัดจอบกุกมาจอบกุกในขนมปฏิปเชตปฏายขอนแต่คิดอันปีปัญหาในโยบายสมัยปฏิกรรมปเชขอนนั้นยี่อันปีปัญหาในโยบายปฏิกรรมปเชเวตาจีกีพดังจอบกุกเวมันได้จอบกุกก็เวลาอมือได้ไหมเนี่ยเอาเวดังทักขมายนั่งไปยังไม่เนี่ยเอาเวดังตักขมายนั่งไปยังไม่บองปอนลูกเสียจ้ะมันเช่นนี่ยังเพียบลูกไอ้กรมจะล้อมลองนี่บะปะกักลุนไอ้โจกันนะปะเป็นเชื้อชวนสมานะก็คิดตัวได้ปะให้ลองนี่นู่ลูกไอ้ฟื้นจีนเนี่ยดักนวมกันนะปะมวยโดยบองจีมีหนึ่งเนี่ยจีเมียหนึ่งโลกไอ้เนี่ยทเวจีเมียดักน้อมทเวจีอาแกะเลขาติกากันนะปะเนี่ยน้อมเปี้ยสัทอะไรตำแหน่งเอากันนะปะสังกูจีดมวยโลกไอ้นี่ยีเพลือเพลือจังแต่เซเพลือเพลือจังในขนมปปอนสังกูเฟซบุ๊กโลกไอ้ขาดได้จริงโลกไอ้พิฆาตให้เนี่ยนายจะนั่งหุ่นเซนจะนั่งให้เนี่ยนายขาดกันนะปะสังกูจีดขาดโลกไอ้ก็ขาดกันนะปะสังครุจิตก็ขาดให้เนี่ยนายจะนั่งหุ่นซ้ายให้ลูกไอ้เชิงดังใบใหญ่ลูกไอ้อัดคู่ดิลูกไอ้จานนะจักจึงขยมเตี้ยลูกไอ้อัดมินคู่ดิลูกไอ้อังไอ้ที่กิริควรกลุ่นไอ้ปะดังกิริควรกลุ่นไอ้ปะดังแล้วจะลูกไอ้ริควรกี่ได้หนูเขาจะเบกีปังลูกไอ้บกขวัญน่ะเกริกวนปังริกวนปังงอไปบ้าชีนั่นโลกนะขมิ้นอันนั้นยัยกาดิเนี่ยเลือกเลงแต่กีประมาทชีวิตลูกไอ้เนี่ยเลือกเลงแต่กีประมาทชีวิตลูกไอ้บกขวัญแต่ริกวนเตอริกวนเมาอันนั้นเวียนแต่ปัญหาใส่ไม่ได้บอกสกิลอันนั้นยัยขี้ไอ้บ้านขยมปัจเจะขยมสวากุมกาปะดังขยมปราบขยมสวากุมกาปะดังเอาเวดังทาตาปุกกันนะปะสังครุชิต USA นั้นกู้จีกรมมนุษย์ประเภทอย่างไม่ปะดังอ่ะขยมอันเย่ปีบองสไรสคมได้เกตรีมปะดังได้นะขยมอันเย่ปีบองเซย์รอตนาได้เกตรีมปะดังได้นะขยมในเย่ตาปีเหงขยมเรื่องบองไซรัตนาตกอกัดเฟือเรื่องบองสไรสคมตกอกัดเฟือขยมในเย่ตาปีเรื่องขยมขยมกับปงตาจังดังหา
តើ CNRP USA នឹងជាអ្វីឲ្យពិតប្រាកដខ្ញុំកំពុងតែចាំមើលគាត់បានសរសេរឲ្យខ្ញុំខលទៅគាត់ឥឡូវបងប្អូនជួយឲ្យយោបល់គាត់បង្ហោះសរសេរលើនឹងគាត់ថាគាត់មើលអក្សរខ្មែរអត់ច្បាស់ទេគាត់ចង់ឲ្យខ្ញុំនឹងខលទៅគាត់និយាយគ្នាតាមការខលខ្ញុំស្វាគមន៍ប៉ុន្តែសុំទោសបងខ្ញុំអត់ខលទេព្រោះបងឯងចង់ប្តឹងខ្ញុំបើខ្ញុំខលទៅបើបងឯងចេះថាខ្ញុំនឹងខលទៅគម្រាមកំហែងបងឯងទៀតមកឥឡូវអញ្ចេះមកខ្ញុំស្វាគមន៍សម្ដីបងដែលតសេនៅក្នុងការបង្ហោះហើយខ្ញុំបានស្ Share បងប្អូនមើលទៅគាត់តសេពីលើសម្ដីរបស់ខ្ញុំគាត់ចង់ឲ្យខ្ញុំខលទៅនិយាយជាមួយគាត់ខ្ញុំថាខ្ញុំស្វាគមន៍ការនិយាយគ្នាប៉ុន្តែត្រូវបងខលមកខ្ញុំវិញហើយខ្ញុំអត់មានពីព្រោះខ្ញុំអត់មានត្រូវរឿងអីទៅប្តឹងគាត់ផងគាត់អ្នកប្តឹងខ្ញុំឥឡូវគាត់ហៅឲ្យខ្ញុំខលទៅគាត់ឥឡូវគួរតែខលឬក៏គួរតែឲ្យគាត់ខលឥឡូវបងប្អូនគិតមើលមើលគាត់ទៅសេបោះជាសាធារណៈឲ្យខ្ញុំខលទៅគាត់ខ្ញុំអាចខលទៅបានតើខ្ញុំអត់ធ្ងន់ទេព្រោះខ្ញុំក្មេងជាងគាត់អាចជាប្អូនគាត់អាចជាអីចឹងទៅហើយរឿងនឹងវាយូរណាស់ហើយគាត់ទៅយើងមកចង់ប្តឹងគាត់ទៅចង់ប្តឹងហើយវីដេអូនៅថ្ងៃទីប្រមាណអីទីប្រមាណគាត់បញ្ជាក់ទៅទៅថាខ្ញុំវាភ្លេចបាត់ទៅហើយខ្ញុំមិនដឹងតែនិយាយអីខ្លះទេណាប៉ុន្តែក្រោយមកខ្ញុំអត់មានកំណុំបុគ្គលមួយគាត់ទេខ្ញុំរហូតដល់និយាយជាមួយពួកម៉ាក់គាត់ថាថ្ងៃណាមួយទៅជួបបងជាមាសម្ដងតែជជែកលេងជាមួយគាត់ម្ដងអាពេលដែលខ្ញុំនិយាយថាឲ្យគាត់និយាយតែប្រេះតែប្រាស់ព្រោះគាត់និយាយនៅក្នុងដូចជា The Cambodia Daily គាត់និយាយជាមួយនឹងទូចវិបុលគាត់និយាយតែប្រេះតែប្រាស់ច្រើនណាការដែលគាត់និយាយសម្ភាសជាមួយទូចវិបុលគាត់និយាយជាមួយ The Cambodia Daily គាត់និយាយតែប្រេះតែប្រាស់ច្រើនអញ្ចឹងហើយបានជាត្រូវរបស់ខ្ញុំត្រូវនឹងត្រូវទស្សនៈទេណាណាត្រូវទៅនឹងទស្សនៈទេណាអញ្ចឹងបងជាមាសខ្ញុំផ្ដាំបងប្អូនណាដែលអាចស្គាល់លោកជាមាសជាពិសេសគឺបងបងដែលនៅ Philadelphia ដែលតែងតែមកស្ដាប់ខ្ញុំប្រាប់បងជាមាសមកខលមកខ្ញុំមក Facebook ខ្ញុំសុគន្ធិរៈឡុងនឹងគឺមាន friend ជាមួយគាត់ទេដឹងដូចជាមាន friend មួយគាត់ទេដូច friend មួយគាត់ដែរតាឈ្មោះ Facebook សុគន្ធិរៈឡុងនឹងពីព្រោះគាត់ live ម្ដងណាក៏ខ្ញុំចូលទៅ comment សួរសក់ទុកដែរគាត់ লাই នាំកូនទៅលេងក្នុងព្រៃខ្ញុំខមមិនណាខ្ញុំខមមិនសួរសុកទុកជូនពរកូនគាត់ជូនពរអីទៀតក្រោយមកខ្ញុំមានអីខ្ញុំមានបញ្ហាអីបងប្អូនណាហេតុអីបានជាខ្ញុំធ្វើអញ្ចឹងឯងសំបីតខាន់សវណ្ណក៏ដោយបងជេមសុកបងម្លាញ់ខ្ញុំជេមសុកក៏ដោយបងប្អូនមើលសម្ដីខ្ញុំទស្សនៈខ្ញុំជាមួយខាន់សវណ្ណណាខ្ញុំហៅពេលខ្លះអាចកែអាចឆ្មាអីជាមួយខាន់សវណ្ណណាខាន់សវណ្ណដូចគ្នាបងជេមសុកខ្ញុំមិនដែលហៅគាត់អាចកែអាចឆ្មាទេបងជេមសុកខ្ញុំហៅប្រភ្លីប្រភ្លឺល្ងើអីខ្ញុំថាអញ្ចឹងប៉ុន្តែខ្ញុំប្រាប់ពេលដែលខែបុណ្យខែទានណាខ្ញុំតែងតែផ្ញើសារទៅជូនពរនៅរាល់អ្នកណាដែលខ្ញុំធ្លាប់ប្រឆាំងទស្សនៈខាន់សវណ្ណខ្ញុំជូនពរបងម្លាញ់ខ្ញុំជេមសុកក៏ខ្ញុំជូនពរខែមនសន្តរដូវហេតុអីបានជាខ្ញុំធ្វើអញ្ចឹងពីព្រោះឆ្លោះគ្នារឿងនយោបាយផ្សេងរឿងបុគ្គលយើងអត់មានអីពាក់ព័ន្ធទំនាស់អីគ្នាផងហ្នឹងទំនាស់ទស្សនៈអានឹងជារឿងផ្សេងតាទស្សនៈនយោបាយផ្សេងផ្សេងគ្នាបងប្អូនជួយគិតខ្ញុំមើលឧបមាថាបងឯងនិងខ្ញុំទាស់តំណាក់ទាស់ទស្សនៈនយោបាយគ្នាហើយរឿងអីដែលយើងយកអារឿងប្រទេសជាតិទៅចងគំនុំគុំគួនជាមួយគ្នាបើរឿងបុគ្គលគាត់នៅឯណោះខ្ញុំនៅឯណេះគាត់នៅឯណោះខ្ញុំនៅឯណេះហើយរឿងបុគ្គលយើងអត់ដែរមានឆ្លោះគ្នាអីទេប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ហ្នឹងដែលធ្វើឲ្យយើងប្រតិកម្មតាម Facebook តគ្នាទៅវិញទៅមកហ្នឹងគឺដោយសារការនិយាយនិងដោយសារគំនិតរបស់យើងហ្នឹងវាអត់
อัตรายเราขี้ยังยืนกับพัดดอลอากรรมนิดนึงปิดนะถ้าเพศานิกาพัดดอลกรรมนิดวิมีนเปี่ยทุกคนเปี่ยสาวเปี่ยขบูเปี่ยเตี๊ยบเปี่ยกอลวิธีเปี่ยยุทธวิธีนึงเปี่ยรูปวิธีอันนั้นโยบายปัญญาแข็งแต่เป็นโยบายก่อนนั้นเขียวมีนปัญหาอีกเนี่ยมีนสตรีหนึ่งคนนี้นะอันนั้นเขียวมึงจะง่ายมันจะเขียวมโจลตะจูนเปล่ากอดให้กอดวิ่งลูกผู้กษัตริย์กอดวิ่งเสียแต่ในสกสับในเส้นดังหืงไอพ้องเขียวมมาตั้งนึกบองเชียร์มีนนึกมาแต่ให้ហើយក្រោយមកលឺមិត្តភក្តិគាត់ថាលោកជាមីឥឡូវគាត់លែងសូវនិយាយអីឥឡូវហ្នឹងគាត់នេះដែរគាត់ដូចជាអស់កម្លាំងចិត្តដែរហើយខ្ញុំក៏វាស្ងាត់រហូតទៅបាទបាទអញ្ចឹងបានខ្ញុំថាគាត់មើលគាត់ថាគាត់មើលអសអត់ច្បាស់ភ្នែកគាត់អន់ដំណងក៏ថាមើលអសោះអត់ច្បាស់ណាហើយគាត់ឲ្យខ្ញុំខលទៅគាត់គាត់ចង់ប្តឹងខ្ញុំហើយឲ្យខ្ញុំខលទៅគាត់ហើយខ្ញុំមានរឿងអីទៅខលទៅគាត់ខ្ញុំមានតែប្រកាសថាបងបើបងចង់ប្តឹងខ្មែរដូចគ្នាបើបងចង់ប្តឹងអ្នកទស្សនៈតាម Facebook ហ៎អញ្ជើញហើយខ្ញុំកំពុងតែចង់ដឹងថាតើ CNRPUSA នឹងជាក្រុមរបស់អ្នកណាជាអ្នកបំរើឲ្យអ្នកណាឲ្យពិតប្រកបខ្ញុំកំពុងតែចង់ដឹងអញ្ចឹងហើយបានជាខ្ញុំប្រកាសស្វាគមន៍ឲ្យ CNRPUSA ដែលមានលោកជាមាសជាអគ្គលេខាធិការឬអ្នកនាំពាក្យនៃ CNRPUSA ហ្នឹងគឺប្តឹងខ្ញុំប្រាប់ខ្ញុំចេញលេង Facebook និយាយ Facebook មិនប្រកាសថាខ្ញុំគឺជាមនុស្សទលងមូលទេខ្ញុំចង់ប្រឡូកក្នុងឆាកនយោបាយខ្ញុំប្រាប់ខ្ញុំមិនប្រកាសថាខ្ញុំជាមនុស្សទលងមូលទេពីព្រោះខ្ញុំប្រកួតជាមួយជនផ្ដាច់ការដូច្នេះវិធីរបស់ជនផ្ដាច់ការនិងការប្រម៉ាញ់របស់ពួកផ្ដាច់ការខ្ញុំច្បាស់រឿងអីដែលខ្ញុំមកខ្លាចពួកអស់លោកចង់ប្តឹងខ្ញុំរឿងអីដែលខ្លាចដែលខ្ញុំខ្លាចនៅក្នុងប្រទេសប្រជាធិបតេយ្យគេប្តឹងខ្ញុំសំបីតរបបផ្ដាច់ការខ្ញុំមិនទាំងខ្លាចផងសំបីតហ៊ុនសែនខ្ញុំមិនទាំងខ្លាចរិះគន់ផងខ្ញុំមិនខ្លាចនឹងវាយប្រហារផងខ្ញុំមិនខ្លាចនឹងការចោទប្រកាន់ផងរឿងអីដែលខ្ញុំខ្លាចពួកអស់លោកនោះឲ្យតែខ្ញុំនិយាយដល់បីជាតិមាតុភូមិដ៏រុងរឿងមួយនេះខ្ញុំអត់មានទំនាស់រវាងបុគ្គលហើយក៏ខ្ញុំអត់ត្រូវការប្រមាថគំរាមសម្លាប់ចាប់ចងឬក៏ប្តឹងធ្វើទុកបុកម្នេញអ្នកណាដែរខ្ញុំអត់មានទេអានឹងបច្ចៈអានឹងបងប្អូនណាដែលនៅជាមួយលោកជាមាសនឹងប្រាប់គាត់ខលមកខ្ញុំស្វាគមន៍បងជាមាសខ្ញុំស្វាគមន៍ខលមកជជែកគ្នាចង់ជជែកគ្នាបងឯងបើបងឯងចង់ធ្វើជាអ្នកនយោបាយមានផលប្រយោជន៍បងឯងអត់ត្រូវធ្វើអញ្ចឹងទេបងឯងត្រូវសួរទុកខ្ញុំជាប្អូនក៏បានដែរខ្ញុំជូននៅយុទ្ធសាស្ត្រល្អល្អឲ្យបងឯងបង្កើនប្រជាប្រិយភាពឲ្យបងឯងបង្កើនប្រជាប្រិយភាពទៀតហើយខ្ញុំជាមនុស្សម្នាក់ដែលអត់ចូលចិត្តប្រជាប្រិយភាពស្អីទេខ្ញុំចង់ឲ្យតែគណៈបកសង្គ្រោះជាតិត្រឡប់ទៅវិញបន្ទាប់មកខ្ញុំបានទៅស្រុកខ្មែរពីព្រោះខ្ញុំមកស្រុកអាមេរិកកាំងនឹង11ឆ្នាំហើយខ្ញុំអត់ទាន់បានទៅលេងម៉ែខ្ញុំម្ដងទេខ្ញុំនឹកស្រុកភូមិខ្ញុំបច្ចុប្បន្ននេះខ្ញុំទៅមិនបានដោយសារអីដោយសារហ៊ុនសែនគេដាក់ខ្ញុំនៅក្នុងបញ្ជីខ្មៅនៅក្នុងមហាផ្ទៃអញ្ចឹងខ្ញុំទៅអត់បានអញ្ចឹងបើខ្ញុំមិនប្រកួតដើម្បីឲ្យគណៈបកសង្គ្រោះជាតិទៅស្រុកធ្វើម៉េចខ្ញុំបានទៅលេងស្រុកខ្មែរធ្វើម៉េចបានខ្ញុំទៅសួរសុខទុក្ខស្រុកកំណើតខ្ញុំបានហើយខ្ញុំមកខ្ញុំប្រាប់ខ្ញុំមកមិនមែនខ្ញុំជាអ្នកភៀសខ្លួននយោបាយទេណាខ្ញុំប្រាប់ខ្ញុំមក
របបទីក្រុងភ្នំពេញថ្នាក់ដឹកនាំឧត្តមមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនគឺជាអ្នកជូនកបជូនខ្ញុំមកឡើងកប៉ាល់ហោះទៀតខ្ញុំប្រាប់ឲ្យថាខ្ញុំមិនដែលលាក់ទេខ្ញុំមិនដែលលាក់ទេហើយសួរថាហេតុអីបានជាខ្ញុំប្រឆាំងជាមួយគណៈបកប្រជាជនពីព្រោះខ្ញុំនៅក្នុងនឹងខ្ញុំឃើញច្រើនពីមុនវាភ្លឺឥឡូវវាល្មមហើយហើយអ្នកណាគេថាខ្ញុំគិញឯងគេថាខ្ញុំចារកម្មឯងអានឹងវាជារឿងរបស់គេទេវាសំខាន់ត្រង់ថាខ្ញុំវាមិនបានទៅចូលរួមជាមួយថ្នាក់ដឹកនាំកំពូលហើយស្ទើរតែមិនបានទៅចូលរួមជាមួយថ្នាក់ដឹកនាំកំពូលដឹងរឿងដែលថាចារកម្មត្រូវតែយករឿងទៅឲ្យគណៈបកប្រជាជនដែលគេត្រូវយកចារកម្មនីមួយគេមិនមែននៅដាច់ស្រយាលចេញពីគណៈបកទេអត់ចេញពីនេះទេគេត្រូវស្វែងរកនិងបង្កើតអតិពលហើយគេដើរចូលទៅរកសម្បុកគណៈបកទើបគេដឹងរឿងគណៈបកនឹងវាយ៉ាងម៉េចហើយបើចារកម្មដោយខ្ញុំមួយថ្ងៃធ្វើតការចិញ្ចឹមជីវិតមួយអាទិត្យពេញមួយអាទិត្យមានពេល1ម៉ោង2ម៉ោងអង្គុយ live Facebook អាហ្នឹងឯងចារកម្មអាហ្នឹងយកស្អីទៅប្រាប់ហ៊ុនសែនយកស្អីការសម្ងាត់ស្អីទៅប្រាប់ហ៊ុនសែនពីគណៈបកសង្គ្រោះជាតិយកការសម្ងាត់ស្អីនេះខ្ញុំប្រឹងជួយគណៈបកសង្គ្រោះជាតិអ្នកដែលបានលទ្ធផលបងឯងឧបមាថាបងជាមាសឯងនិន្នាការរបស់លោកប្រធានកម្មសខានយោបាយលោកសំរងស៊ីកម្មសខាសំរងស៊ីជាមនុស្សតែមួយលោកសំរងស៊ីដាច់ខាតមិនអាចចោលលោកកម្មសខាបានទេគាត់ដាច់ខាតមកគាត់ប្រកាសរួចស្រេចអញ្ចឹងបើបងឯងមិនពេញចិត្តខ្ញុំដែលស្រឡាញ់លោកសំរងស៊ីប៉ុន្តែលោកសំរងស៊ីគាត់និងលោកកឹមសខាអត់បែកគ្នាបើគណៈបកសង្គ្រោះជាតិបានត្រឡប់ទៅវិញបងឯងជាអ្នកគ្រប់គ្រងលោកប្រធានកឹមសខាបងឯងនឹងហើយជាអ្នកបានទទួលផលប្រយោជន៍ពីការកើតឡើងវិញរបស់គណៈបកសង្គ្រោះជាតិផលប្រយោជន៍ស្អីបងឯងអាចទៅធ្វើជាតំណាងរាជអាចទៅចូលរួមនៅក្នុងសកម្មភាពនយោបាយនៅក្នុងប្រទេសកម្ពុជាចុះអាឡុងនឹងបានស្អីបានស្អីបានតែពួក CPP ចូលមកជាមរាយហើយនឹងធ្វើទុកបងម្នាញ់នោះណែបងឯងអត់ចេះប្រើមនុស្សទេបងឯងបែរតែជាប្តឹងគេអ្នកជួយចង់ប្តឹងគេអ្នកជួយគណៈបកខ្លួនឯងទៅទៀតទោះជាខ្លួនឯង USA ក៏ដោយ CMRP ដូចគ្នាតាខ្ញុំមិនដែលទុកលោកឯងជាសัตว์អីណានៅក្រៅឯណាប៉ុន្តែគ្រាន់តែសកម្មភាពពួកលោកឯងហ្នឹងវាមិនបញ្ជាក់ថាពួកលោកឯងកំពុងតែជួយនេះហ่าបងតិតចាបងប្អូនសកម្មភាពពួកគាត់ហ្នឹងមិនបញ្ជាក់ថាពួកគាត់ហ្នឹងជួយគណៈបកគាត់គិតតបែងចែកមកពួកគេគិតតបែងចែកមកអាគេនាំគ្នាទៅប្រយុទ្ធខ្ញុំឯងសច្ចៈមួយថ្ងៃនាំគ្នាទៅប្រយុទ្ធជាមួយនឹងជួនបដិការហើយពួកគេនាំគ្នាតប៉ែគេថាបកពួកសំរងស៊ីអញ្ចេះបកពួកសំរងស៊ីអញ្ចោះថាគណៈបកផ្សេងចោះគេតប៉ែវាយប្រហារយើងអញ្ចឹងអានឹងខ្ញុំមិនថាទេខ្លួនឯងនៅក្នុង CNRP ដែរប្រើផ្លាក CNRP ដែរប៉ុន្តែលោកឯងវាយតែគ្នាឯងនឹងខ្ញុំសួរបើខ្ញុំមិនថាលោកឯងនឹងជួយបំបែកឲ្យហ៊ុនសែនទើបវាចម្លែកបើលោកឯងមិនពេញចិត្តសំរងស៊ីលោកឯងនៅឲ្យស្ងៀមទៅទុកឲ្យសំរងស៊ីធ្វើមើលឧបមាថាលោកឯងមិនពេញចិត្តទៅចោះលោកឯងនៅឲ្យស្ងៀមពីព្រោះហេតុអីបានជាខ្ញុំថាឲ្យលោកឯងនៅស្ងៀមពីព្រោះពេលដែលសំរងស៊ីធ្វើបានគណៈបកសង្គ្រោះជាតិត្រឡប់មកវិញលោកឯងនឹងឯងអ្នកបានផលពួកលោកឯងអីក៏ប្រភ្លើមឯងអញ្ចឹងបើលោកឯងមិនភ្លើលោកឯងព្យាយាមវាយប្រហាមានន័យថាពួកលោកឯងនឹងចង់ហែកគណៈបកសង្គ្រោះជាតិឲ្យខ្ទេចដោយហ៊ុនសែនសួរថាអាការដែលខ្ញុំនិយាយដូច្នោះតើខុសឬក៏ត្រូវនយោបាយមិនមែនជាការចោទប្រកាន់ទេណាគឺជាទស្សនៈនយោបាយត្រូវបែងចែកទស្សនៈនយោបាយនឹងការចោទប្រកាន់ឲ្យត្រឹមត្រូវពួកលោកឯងមិនមែនជាតឡាកា
ដែលចាត់គេថាជាមនុស្ស criminal mind ណាពួកលោកឯងសិតតែវាយតម្លៃគេសិតតែពួក criminal mind សិតតែពួកអក្រិតកម្មផ្លូវចិត្តអីណាណីអីណា criminal ខ្ញុំប្រាប់អ្នកដែលអាចហ៊ានថាជា criminal mindឬក៏អ្នកដែលអាចចោទប្រកាន់បែបនេះអានឹងគឺជាការចោទប្រកាន់ដើម្បីឲ្យគេដឹងថាមនុស្សនឹងគឺជា criminal mind ឬក៏មិន criminal mind លោកឯងទៅតុលាការមិនមែនលោកឯងអ្នកថាទេលោកឯងគ្រាន់តែថាអានឹងគេសង្ស័យលោកឯងទៅរកតុលាការហើយលោកឯងចេញមកទៅសេអីចោទគេពេញទឹកពេញដីលោកឯងចេះតែទៅសេមិនដឹងទាំងដឹងខ្ចល់អីដែរផងហើយចេះតែមកទៅសេចោតគេពេញទឹកពេញដីដែរខុសខ្លួនឯងក៏ខុសដែរហើយស្រាប់តែមកធ្វើអីគ្រាន់អីបាទអានឹងចឹងហ្នឹងបងប្អូនអញ្ចឹងខ្ញុំសូមប្រាប់មកជីវិតខ្ញុំណាខ្ញុំប្រាប់កំហុសទី1ដែលខ្ញុំមានណាគឺខ្ញុំជួយគណៈបកសង្គ្រោះជាតិឲ្យលទ្ធផលមិនថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិប៉ណ្ណខ្ញុំឯណាបែរទៅជាជាមាសនៅក្នុងចលនានៅក្នុង CNRP ចង់ប៉ណ្ណខ្ញុំហ៊ុនសែនប៉ណ្ណខ្ញុំឯខ្ញុំអត់ព្រឺរោមឯហើយខ្ញុំអត់តូចចិត្តទេណាដាំឆាត់រៃនិងសាវៈសាវិការរបស់ដាំឆាត់រៃដែលគេចង់ប៉ណ្ណខ្ញុំឯបាទត្រើមត្រូវឯងបងបងបងតិតចាគាត់គាត់ធ្វើមើលតែខ្លួនឯងនឹងលយើចឹងគាត់ធ្វើមើលតែខ្លួនឯងនឹងលយើគាត់ធ្វើតែមើលតែខ្លួនឯងនឹងទៅលាការហើយគាត់ទុកគេនឹងជាសម្រាមដែលគេមកសហរដ្ឋអាមេរិកក្រោយនឹងគាត់ទុកគេជាសម្រាមអត់ដឹងខ្យល់អីសោះហើយនឹងមិនខ្មិចគេនឹងអត់ចេះអីបើទោះជាមនុស្សនឹងមិនចេះអង់គ្លេសមួយម៉ាត់ក៏ដោយនៅស្រុកនេះស្រួលសង្ងំអានអ្នកមានប្តឹងចាញ់អ្នកក្រតែមកកណូនៅស្រុកនេះហើយខ្ញុំជាប្រភេទអ្នកក្រមែនដោយស្រុកខ្មែរណាអានអ្នកមានប្តឹងឈ្នះអ្នកក្ររហូតអានឹងម្ដងគេម្ដងគេនៅស្រុកខ្មែរនៅស្រុកនេះម្ដងគេម្ដងយើងណានៅស្រុកនេះម្ដងគេម្ដងយើងអញ្ចឹងខ្ញុំសូមបញ្ជាក់ខ្ញុំសូមបញ្ជាក់ជាសាធារណៈខ្ញុំពេលដែលខ្ញុំឃើញសំណេររបស់សាវកសាវិការបស់ដំឆាត់រីក៏ខ្ញុំចេញវីដេអូឃ្លីបមួយដែរឥឡូវពេលបងជាមាសចេញនឹងសំណេរតសេចង់ប្តឹងខ្ញុំជាមួយនឹងបងបងពីរអ្នកទៀតចង់ប្តឹងខ្ញុំទៅតុលាការទុកពេលឲ្យខ្ញុំទៅសុំទោសណាពាក្យហ្នឹងណាបងត្រូវចាំខ្លួនឯងបងតែចាំខ្លួនឯងខ្ញុំបើកបងឯងមិនមែនត្រូវឲ្យខ្ញុំខលទៅបងឯងបងឯងអ្នកប្តឹងខ្ញុំបងឯងត្រូវខលមកខ្ញុំអត់ប្រកាន់ខ្លួនទេប៉ុន្តែនេះគឺជាសុជីវធម៌ហើយនឹងផ្លូវច្បាប់ខ្ញុំអាចសរសេរខ្ញុំអាចយករូបបងឯងមកសរសេរបង្ហោះដូចដែលបងឯងយករូបខ្ញុំទៅសរសេរបង្ហោះបានប៉ុន្តែខ្ញុំមិនចាំបាច់ខលទៅទេបើបងឯងចង់និយាយគ្នាខលមកខ្ញុំខលមកខ្ញុំស្វាគមន៍គ្រប់ពេលវេលាហើយនិយាយដោយក្រមសីលធម៌និងមានការគោរពទៀតផងនិងមានការគោរពទៀតផងខ្ញុំប្រាប់របបហ៊ុនសែនខ្ញុំមិនទៅខ្លាចអីផងខ្ញុំណាខ្ញុំប្រាប់បងឯងបើនិយាយពីឆ្លើយកាលខ្ញុំនៅក្មេងគ្មានអ្នកណាឆ្លើយដូចទេខ្ញុំអន់ណាឥឡូវនឹងនោះមើលសច្ចៈមើលសច្ចៈក៏ដូចគ្នាកុំចេះតែហ៊ានណាខ្ញុំណាខ្ញុំប្រាប់បើខ្ញុំមិនបាននៅអាមេរិកក៏ដោយច្បាប់ស្រុកអាមេរិកនឹងគេបញ្ជូនខ្ញុំទៅខ្មែរក៏ដោយក៏ខ្ញុំអត់មានតូចចិត្តអីដែរអ្វីដែលខ្ញុំធ្វើខ្ញុំអត់មានតូចចិត្តអីបន្តិចទេព្រោះខ្ញុំពិតថាខ្ញុំធ្វើតាមឆន្ទៈមនសិការរបស់ខ្ញុំខ្ញុំអត់ត្រូវការឲ្យបងប្អូនណាអីមកគាំទ្រខ្ញុំយកបុណ្យស័ក្តិអីណាដូចយឹមស៊ីណនទៅតសេអីថាយឹមស៊ីណនចូលទៅខមមិនប្រហែលជាប្រមាណម៉ោងមុនហ្នឹង
châu tới cái mình phép chia miết tha cầm ao rồi nhẹ rồi nhảy cầm ao bật lốc bật lạ bật lệ bật lốc ấy chỉ mui bụi cay tiếng ọt nâng ní ní xin non the say nhóm miền sầm nề là bác xin non ok anh đang ngay crom crom nè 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 này chứ crom dụ vật chun rồi bỏ cái nạp bạc nè khởi nhé anh không chui sang ngóp bố đi plơ à bố không ai nữa nè ok ông ta nà chứ ta nà ta nấy nhóm plơ chứ nhóm screenshot nhóm mặt bàn thọt cho nó không nít tí và nhóm mặt bàn nhóm phía tới mùi tí tí mẹn mà chờ mơ nhóm ăn sầm nê dâm xì non nói bông bông đậm tích cho bảy nhóm khơi sầm nê dâm xì non tới chốc anh tư về tới chỉ cài rồi hỏi vậy à cài có cài thôi khó lấy thế anh thơ đam bay sọc anh đấy anh là chồng bà đăng ấy bà đăng hôn sai này anh khai phóng khai ấy bỏ đây anh giang trốn cứ bà chun tới sọc huynh ai cô ấy chun tới chỗ đây chỉ mua hôn sáng vay cả bà đây đằng tiền ế tới nãy mấy nè nè bố con nó chui nhà thì mới cho tới chia về vay chia về hết về chua chia về mới cho vay chỉ mua quạt vào đầu tấn ok, nè, khởi nha bọn phôn. Nè, bọn phôn xâm nê là bác dâm xì nón nè, nè, ok nè. Ok, xâm nê là bác dâm xì nón. Ok, khi xong an xâm nê là bác dâm xì nón mình tích đài quạt xoay top bảo man chị bay mau muôn và quạt thả chí dục bọc nhóm bọn chìa mía mình cua dọc bê về lia đồng miên đầm lấy tới luộc chìa muối sạch cài chá má đã cầm bông lô lá trong bàn chầm nay nụ tì à lấy nhầm xu bông pha ôn nhầm xu bông pha ôn tương ọc nè tam đang khi nhóm mạng chân nam ơi bông pha ôn khá tam đang khi nhóm pi chân nam bay chân nam ơi nó bọn ôn đại khương nhom nâng chia sạch cái chma đại chọn từ tình đạo ông do trình này vậy bọn ôn thọp đại khương nhé thọp đại lư ấy tì mùi tì pi bọn ôn đại khương thạc nhom nâng pi đại miên cả lấy na ấy thân đặc nô mau nâng nhom từ là nai là no từ ai o được có từ cho rùm ấy thế nhom bắt miên pi thế nhom phải bảo thạc nhom nẹt cò nhóm thở ca pê và lia xe mẹ áp trên châm khuôn anh nhóm ăn miên sạch nhiệt nâu này thì nhóm ăn miên sạch nhiệt nâu xa rốt ạp rích tì nhóm máu khá ba mùi tại anh đi bà hỏi đà nhóm tiêm tia ấy rồi có tiêm tia khôn xe mặt ấy bì kỳ nạp bạc sang cổ chết đi công tha lao tiêm tia xong bay tay kê sà sà nhóm kê chong sà sà nhóm kê nhóm mình ao kê ta sà phong nhóm xong kê mình ao ta sà phong thân ạ đất nguồm xì ân ọp hì ế đăng tầng ọ buộc quát chong ta sà ao kê khơi nhóm mình phép kê mình ao ta sà nhóm phong hai đây ế bị buộc nhom ắt chẳng bàn thế bực nhom gì chấm nhom ắt chẳng bàn thế nhom trơ cả para sa mặt đẹp rồi bảo nhom đời khôn ai nhom ắt trơ cả bạc bùa thế bực nhom khmien sa mặt đẹp nhom ắt ai tự bàn về bực nhom miên sa mặt đẹp nhom tự bàn về
ហើយវាទៅជាឯងនឹងវាទៅជាឆ្កែជាឆ្មាទៅអាឯងខំប្រឹងវាយក្នុងរបបហ៊ុនសែនដែលរំលាយគណៈបកសង្គ្រោះជាតិទាំងអយុត្តិធម៌ហើយគេនាំគ្នាយុវជនរបស់គណៈបកសង្គ្រោះជាតិនាំគ្នាទៅជួបហ៊ុនម៉ាណែតទៅស៊ីបាយជាមួយគ្នានិយាយពីវប្បធម៌សន្តានាណានោះឆ្កយហើយប៉ុណ្ណឹងហើយគេថាខ្លួនគេត្រូវទៀតហើយវាទៅជាឯងនឹងវាទៅជាឆ្កែឆ្មាសំទោសលោកជំទាវវាទៅជាឯងជាឆ្កែជាឆ្មាណាកុំឲ្យគាត់ឆ្លោះកុំឲ្យជាមេឆ្លោះអ៊ំលោកពូកសោប៉ែនណែវាទៅចេះទៅវាទៅជាឯងជាឆ្កែជាឆ្មាអញ្ចឹងទៅថាអាឆ្កែក៏ឆ្កែទៅឆ្កែដើម្បីប្រទេសជាតិមួយនឹងឆ្កែដើម្បីផ្ដួលហ៊ុនសែនបាទបាទបងជូរីសេមបាទខ្ញុំតាមពិតទៅខ្ញុំដឹងថាគាត់ជាទូទៅចូលចិត្តគម្រាមកំហែងខ្ញុំឆ្ងល់ថាតើគាត់គិតអីណាខ្ញុំឆ្ងល់អញ្ចឹងបងខ្ញុំវាអស់សំណើចឲ្យខ្ញុំឆ្ងល់ទី1លពូជាមាសអឺលពូជាមាសក្តីលពូវ៉ាសមុនក្តីអស់សំលពូវ៉ាសមុននឹងបងជាមាសហើយនឹងអ្នកផ្សេងផ្សេងទៀតមួយចំនួនគ្នាគាត់នឹងចាស់ទុំមួយចំនួនហើយនឹងបងបងមួយចំនួននៅហ្វីឡាដែលព្យាខ្ញុំស្គាល់ថ្ងៃណាមួយខ្ញុំយកបងថោះខ្ញុំពីបងថោះខ្ញុំចិត្តមកវិញមកពីខ្មែរថ្ងៃណាមួយទៅលេងដល់ផ្ទះគាត់ហ្មងទៅចាប់ដៃគ្នាទៅលេងដល់ផ្ទះគាត់ហ្មងគាត់ហ្នឹងបើជួបខ្ញុំបំស្រឡាញ់ខ្ញុំជាងប្អូនបកើតគាត់ទៀតពួកគាត់ហ្នឹងខ្ញុំជាធម្មតា live Facebook មាត់ខ្ញុំសាហាវប៉ុន្តែបើជួបខាងក្រៅ Facebook ខ្ញុំប៉កែលើកទឹកចិត្តដែរតាអញ្ចឹងមកថាខ្ញុំគ្រាន់តែប្រាប់ទេខ្ញុំប្រាប់ថាថ្ងៃណាក៏បានដែរបងមិនចាំបាច់ឲ្យពេលមួយខែទេសម្រាប់ខ្ញុំអត់ត្រូវការសុំទោសទេខ្ញុំអត់ត្រូវការសុំទោសទេខ្ញុំប្រាប់ហើយសម្រាប់ខ្ញុំអញ្ចឹងសម្រាប់ខ្ញុំមួយបើបងចង់ប្តឹងដើម្បីឲ្យងាយស្រួលហើយខ្ញុំសូមប្រកាសជាសាធារណៈកុំឲ្យខ្ញុំពិបាកពីព្រោះខ្ញុំប្រាប់កន្លែងការងាររបស់ខ្ញុំក្នុង1ម៉ោងខ្ញុំរកបាន22ដុល្លារការងាររបស់ខ្ញុំធ្វើការងារ1ម៉ោង22ដុល្លារបើខ្ញុំធ្វើការងារ overtime ខ្ញុំបាន1ម៉ោង34ដុល្លារក្នុង1ម៉ោងបើ overtime បើខ្ញុំធ្វើនៅថ្ងៃ holiday ខ្ញុំបានចិត្តទាំង50ដុល្លារក្នុង1ម៉ោងខ្ញុំប្រាប់ vacation ខ្ញុំអស់ហើយ personal day ខ្ញុំអស់ហើយបើប្តឹងខ្ញុំទៅតុលាការណាខ្ញុំប្រាប់ប្រសិនបើខ្ញុំត្រូវបានគេដេញចេញពីការងាររបស់ខ្ញុំដោយសារតែអាការប្តឹងផ្ដាល់ហើយធ្វើឲ្យខាតខូចផលប្រយោជន៍របស់ខ្ញុំសូមឲ្យបងជួយទទួលខុសត្រូវផងប្រសិនបើក្នុងករណីណាមួយដែលវាមិនបានជាលទ្ធផលជាផ្លែផ្កាអីទេបើខ្ញុំនឹងមិនជាប់គុកទី1ទី2តើលោកប្តឹងខ្ញុំនឹងចង់បានស្អីខ្ញុំប្រាប់ឲ្យខ្ញុំអត់មានអីទេមានតែអាស្អីនោះមកចកោមយកទៅផ្ទះក៏ខ្ញុំអត់មានឡានក៏ខ្ញុំអត់មានហេឡានមានឡានកាចាស់មួយចង់យកអីក៏យកទៅណាហើយមានអា speaker នេះមួយណាមានអា iPad កាចាស់នេះមួយបែកអា iPad ហ្នឹងបែកហើយណាហើយនឹងទូរស័ព្ទហ្នឹងហើយនេះខ្សែកមួយខ្សែយកទៅតែប៉ុណ្្នឹងទេអត់មានអីទេអត់មានអីលិតទេតែប៉ុណ្្នឹងហើយនឹងការងារហ្នឹងខ្ញុំប្រាប់បើបងឯងចង់ប្តឹងយកអត់មានអីទេបើចង់ប្តឹងបានលុយច្រើនប្តឹងហ៊ុនសែនព្រោះហ៊ុនសែនលក់លុយលួចជាតិច្រើនណាស់បើបងឯងប្តឹងឈ្នះហ៊ុនសែនបងឯងដកហ៊ុនសែនចេញបានអាភុំអាគ្រឹះរបស់ហ៊ុនសែនខ្ញុំប្រគល់ខ្ញុំថ្វាយជូន
ព្រមមកគឺហ៊ុនសែនដែលទៅធ្វើនោះណាអានឹងសំតទៅប្រដឹងហើយមកប្រដឹងអាឡុងនឹងយកស្អីហើយក៏គេប្រើឲ្យប្រដឹងអើបើរបបទីក្រុងភ្នំពេញប្រើឲ្យប្រដឹងអញ្ជើញអានឹងខ្ញុំនិយាយនឹងបើណាកុំថាខ្ញុំចោតពីព្រោះប្រដឹងវាមានតែ2ប្រដឹងចង់បានសំណងហើយខ្ញុំវាអត់មានសំណងហើយប្រដឹងយកស្អីមានអាមកចកោមនឹងយកទៅហើយបើមានស្អីអាមកចកោមនឹងបងឯងក៏មានដែរហើយប្រដឹងយកទៅស្អីណាអានឹងទី1ទី2បើបងឯងប្រដឹងបើនាំគ្នាប្រដឹងអ្នកណាចង់ប្រដឹងបន្ថែមទៀតមកឥឡូវបានវិជ្ជលតាគេប្តឹងពីរឿងហ្នឹងឥឡូវដាំឆាត់រីក៏ប្តឹងអាក៏ពួកសាវករបស់ដាំឆាត់រីក៏ចង់ប្តឹងហើយហៅដាំឆាត់រីមកឥឡូវទៅម្ដងទៅឲ្យជួបជុំគ្នាតែមកព្រោះខ្ញុំអត់មានពេលវេលាទេតែកាលណាខ្ញុំត្រូវ call off ហើយពងមានតែ8ពងទេឡើងទៅដល់9ពងគេដេញខ្ញុំចេញពីការងារហើយអញ្ចឹងខ្ញុំអាច call off 8ថ្ងៃមួយថ្ងៃមួយពងមួយថ្ងៃមួយពងខ្ញុំអាច call off 8ថ្ងៃដើម្បីទៅឆ្លោយបំភ្លឺនៅក្នុងតឡាការខ្ញុំអត់ចេះអង់គ្លេសខ្ញុំជួលអ្នកបកប្រែទៅបកប្រែឲ្យទៀតជួលអ្នកបកប្រែទៅបកប្រែឲ្យទៀតហើយខ្ញុំមិនបាច់រកមេធាវីស្អីទេខ្ញុំធ្វើជាមេធាវីខ្លួនឯងខ្ញុំអត់រកមេធាវីទេហើយលោកឯងរកមេធាវីអីក៏រកទៅខ្ញុំធ្វើមេធាវីខ្លួនឯងជាប់គុកក៏ខ្លួនឯងមេធាវីក៏ខ្លួនឯងខ្ញុំគាត់ទៅប្រាប់អញ្ចឹងអ្នកណាក៏ដោយចង់ប្តឹងសរុបគ្នាតែមកទៅកុំឲ្យខ្ញុំខាតពេលវេលាពីព្រោះខ្ញុំមានពេលតែ8ដងឯង call off ឬក៏ request off 8ដង8 point លើកទី9គេដេញក្បាលខ្ញុំចោលអញ្ចឹងបើខ្ញុំចាញ់ការងារក៏បាត់ក៏ជាប់គុកក៏គេរឹបអស់យកទូរស័ព្ទគេរឹបអស់យកអាឡៃ speaker ហ្នឹងព្រោះអាទូរស័ព្ទអាស្អីស្អីហ្នឹងខ្ញុំទិញដាច់ហ្នឹងណាគេអស់យកឡានកាចាស់អាហ្នឹងគេអាចអស់យកទៅបានបាទគាត់អាចយកទៅបានណាហើយនឹងជាប់គុកប៉ុន្តែប្រសិនបើខ្ញុំត្រូវបាត់បង់ការងារហើយខ្ញុំបែរទៅជាឈ្នះទៅលើការប្តឹងផ្ដាល់នឹងវិញឬក៏មិនឈ្នះមិនចាញ់ដោយប្រការណាមួយក៏ដោយអានឹងវាអត់ធម្មតាទេអានឹងមានទៅមានមកអញ្ចឹងរាល់ការខូចខាតរបស់ខ្ញុំប្រាប់ឲ្យថាខ្ញុំធ្វើការ1ម៉ោងបាន22ដុល្លារក្នុង1ម៉ោងបើមិនជឿមកស៊ើបអង្កេតមើលនៅក្នុងនេះតើខ្ញុំមានកណ្ដាស់ខ្ញុំមានផេស្តប់របស់ខ្ញុំមានផេស្តប់របស់ខ្ញុំអូខេខ្ញុំមិនអួតទេខ្ញុំមានផេស្តប់របស់ខ្ញុំហើយស្រេចខ្ញុំធ្វើមកម៉ោង22ដុល្លារអញ្ចឹងបើសិនណាជាពួកបងយល់ថាអានឹងវាតិចអានឹងគិតតាមហ្នឹងទៅណាអញ្ចឹងអានឹងខ្ញុំគ្រាន់តែប្រាប់ថាឥឡូវចេះកុំឲ្យខ្ញុំពិបាកបងប្អូនខ្ញុំពិបាកណាខ្ញុំពិបាកតាមពិតរឿងរបស់ខ្ញុំរាល់ថ្ងៃនេះខ្ញុំអត់មានត្រូវការអីមកឆ្លោះជាមួយបងជាមីខ្ញុំអត់ត្រូវការមកឆ្លោះជាមួយសាវកដាំឆាត់រីទេខ្ញុំប្រាប់តាំងពីដើមហើយខ្ញុំប្រាប់ចក្រភពខ្ញុំប្រាប់ថាសំខាន់កុំប៉ះពាល់គណៈបក្សសង្គ្រោះជាតិអ្នកឯងធ្វើអីទៅក៏ធ្វើទៅអ្នកឯងទៅប្រមូលអីក៏ធ្វើប្រមូលទៅបើប្រមូលឧបមាថាយើងប្រមូលទៅអើយើងក៏ជួយទៅយើងធ្វើទៅផ្លូវជាមួយគ្នាទេទោះជាដើរផ្លូវខុសគ្នាក៏ដោយអានឹងខ្ញុំអត់ដែរថាទេសំបីតែបងជាមាសក៏ដោយទោះជាគាត់មាន CNRP USA ក៏ដោយឲ្យតែគាត់វាយលោកហ៊ុនសែនណាខ្ញុំអត់ថាគាត់ទេប៉ុន្តែគាត់មិនត្រឹមតែទស្សនៈរបស់ពួកគេហ្នឹងមិនត្រឹមតែមិនវាយហ៊ុនសែនទេបែរទៅជាព្យាយាមបំបែកគ្នាឯងតាមមនោរម្យរបស់ពួកគេអញ្ចឹងហើយបានជាត្រូវហ្នឹងអញ្ចឹងហើយបានជាត្រូវហ្នឹងអាហ្នឹងដោយសារអីដោយសារអញ្ចឹងខ្ញុំចង់ឲ្យអញ្ចេះទេឧបមាថាខ្ញុំឧបមាថាបើគាត់មិនពេញចិត្ត
ลูกซ้ำหนังสีนึงปะพวกลูกซ้ำหนังสีเจ้าก็ให้แต่เจ้าปัญญากรในไอ้เงียบกอดก้มโจรวมบังฮันตุสนะผมใบผมบ้าหรือบอกกอดจังทุสกรรมอภิบได้กอดปังการในอาตุสนะทำไมเราบอกกรมกอดไวแต่หุ่นสายคางซ้ำหนังสีปากกาตุสนะทำไมไวแต่หุ่นสายเมียนในท้าซีอนอพีเอเกมียนยุทธศาสตร์ไวหุ่นสายซีอนอพียูเอสเอได้คางโลกีเมียนนั้นก็ไวแต่หุ่นสายเด็กเนี่ยอันนั้นไงตาขยมตาขยมอายเตอร์ในยีเอาบองไออย่างไม่หนึ่งแค่ปัญไตปุบบองไอมันจะเทินจังไงนะปุบบองไอนั่งกระปงตะปั่มพลายกำสักห้ากระปงตะปั่มพลายสังครุชิตตึงมูลให้อันนั้นเฮาจิตสมาร์ดได้จิตตุสนะได้เกวีตำไรท่าอันนั้นเฮาจีในโยบายได้ช่วยคนสัก